បាទខ្ញុំនឹងបង្ហាញបងប្អូនបន្តិចបាទបាទពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ជាពិសេសគឺលោកតាលោកយាយបងប្អូនទាំងអស់ដែលបានប្រើគឺបានស្គាល់ហើយបាទនេះគឺជាទ្រង់ទ្រាយរបស់រុក្ខអសតេរបស់យើងបាទយើងមានពណ៌មាសហើយអសរកន្លែងនេះគឺយើងផុសបាទស្ទាបទៅគឺលកតកតបាទជាស័ក្តិសិទ្ធិហើយយើងក៏មានការតនីចេញបាទជាស្គាល់ជាក្រសួងស្ថាប័នផ្សេងផ្សេងបាទលោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់បាទគឺទ្រង់ទ្រាយបែបនេះណាបាទហើយសាច់ screen ខាងក្នុងគឺពណ៌មាសដូចគ្នាដែរបាទសាច់ screen ខាងក្នុងចំណែកខ្ញុំបាទផ្ទាល់វិញនោះដែលខ្ញុំបាទមិនទាន់បានប្រើក៏ខ្ញុំមានចិត្តគំនិតមួយថាហេតុអីបានគ្រាន់តែលាបប៉ុណ្្នឹងជាប៉ុន្តែខ្ញុំធ្វើការវិភាគហើយនឹងឆែកទៅលើក្រុមហ៊ុនហើយនឹងវិភាគទៅលើប្រភេទប្រេងកាឡាមួយចំនួនហើយនឹងសាលីសាឡាត់មួយចំនួនដែលយើងឈឺចាប់សរីរាង្គក្រៅគ្រាន់តែយើងលេបពីក្រៅនោះក៏ជាដែរប៉ុន្តែគាត់ថាវាមិនបានជាដាច់អញ្ចឹងបានខ្ញុំថាអសត់ហ្នឹងគឺដូចគ្នាហើយខ្ញុំក៏បានធ្វើការសិក្សាអំពីក្រុមហ៊ុនហើយបានចូលរួមសម្ភាសលោកតាលោកយាយនៅតាមមូលស្រុកជាច្រើនដែលគាត់ជាវាអញ្ចឹងធ្វើឲ្យខ្ញុំយល់ថាអសត់នេះគឺជាអសត់ទេពឬក៏រុក្ខអសត់ទេពដោយលោកតាលោកយាយបានដាក់សាសនាមឲ្យអញ្ចឹងហើយចំពោះបងប្អូនដែលមិនទាន់បានប្រើប្រាស់នោះសូមមេត្តារស់រានឡើងសុខភាពជាចម្បងបាទសុខភាពជាចម្បងមិនអាចឲ្យរំលងបានទេព្រះអង្គព្រះពុទ្ធលោកបានសម្ដែងថាមនុស្សយើងកើតនាបច្ចុប្បន្ននេះគឺកើតមកនាំទុក្ខនិងនាំកង្វល់តែភេទពិតមែនទេបងប្អូនប៉ុន្តែបើយើងអត់រោបើយើងអត់បង្កប់អាជីវកម្មនិងមុខរបរផ្សេងផ្សេងក៏យើងពិបាកនឹងរស់ដែរប៉ុន្តែជ្រុលតែយើងរស់ខំរស់ទុករកដាក់មានបានហើយនោះយើងយកលុយទៅវិញមិនបានឡើយយើងគួរតែដាក់ចិត្តនៅក្នុងការពិចារណាដើម្បីសាកល្បងប្រើសាកមើលថាតើវាពូកែដូចជាគេនិយាយឬក៏ដូចជាគេសំភាសដែរឬទេបាទដើម្បីកុំឲ្យគេថាអេកាលតែរស់មកយកអីអត់បានផងហើយទៅវិញយកលុយមិនបានផងឲ្យព្យាបាលសាកមើលមកបងប្អូនណាហើយបងប្អូនប្រើមួយមិនទាន់ដឹងអីទេបងប្អូនអាចប្រើពីរចាប់ឡើងទៅបងប្អូនដឹងបងណាដូចខ្ញុំបាទផ្ទាល់ខ្ញុំបាទរលាកសន្លាក់ហើយនឹងកាពីពោះវៀនខ្ញុំបាទដោយសារខ្ញុំបាទវារៀងក្មេងពេលអញ្ចឹងការប្រើក៏វាទៅតាមនឹងដែរខ្ញុំបាទប្រើអស់តែរយៈពេល3ថ្ងៃគឺយើងចាប់ផ្ដើមមានអារម្មណ៍ថាអត់ស្រួលកហើយការដែលយើងបាត់តូចបាត់ជើងតូចមកគឺពណ៌ផ្សេងហើយពេលដែលយើងបាន5ទៅ6ថ្ងៃឬក៏ចិត្តអស់មកខ្លោគឺយើងមានអារម្មណ៍ថាយើងប្លែកជាច្រើនដូចខ្ញុំដំបូងគឺខ្ញុំប្លែកត្រង់ឈឺសន្លាក់កដៃរបស់ខ្ញុំកន្លែងនេះគឺយើងបាត់ទៅអត់ស្រួលទេមិនមែនមានថាខ្ញុំបាទធ្វើការនៅក្រុមហ៊ុននឹងហើយជាមកងាយល្អនឹងទេអត់ទេគឺយើងមានវីដេអូសាកសីជាច្រើនសម្រាប់បងប្អូនបាទมันផុតផោទេมันខកទេហើយมันប៉ះពាល់ដល់សុខភាពឡើយបើបងប្អូនមិនជឿការលាបការរិតនេះបងប្អូនគួរតែកុំជឿសាលីសាឡាត់ឬក៏ប្រេងកាឡាព្រោះសាលីសាឡាត់ប្រេងកាឡាជាបានតែកន្លងថ្ងៃមួយថ្ងៃឬក៏ម៉ោង2ម៉ោងតែនេះ
ជារហូតបងប្អូនណាប៉ុន្តែបងប្អូនត្រូវតែតមទៅតាមគោលការណ៍ក្រុមហ៊ុនដែលគេបានហាមប្រាមបងប្អូនណាចង់ជាចង់មានសុខភាពល្អត្រូវតែតមគ្មានរបស់ណាដែលល្អហើយមិនតមទេហើយក៏គ្មានរបស់ណាដែលប្រើតែមួយហើយជាទេបងប្អូនបើបងប្អូនគិតថាប្រើតែមួយប៉ុណ្ណឹងជាអានឹងរបស់នឹងច្បាស់ជាមិនពិតទេបើថាប្រើតែមួយនឹងទៅវាធូរកន្លែងនេះវាធូរកន្លែងនោះអានឹងមានបងប្អូនណាខ្ញុំគិតតែចង់រំលឹកដាស់តឿនបងប្អូនជនរួមជាតិទាំងអស់ថាលុយវាមានតម្លៃតែឆាកជីវិតដំណើរជីវិតនឹងវារឹតតែមានតម្លៃឯចំណែកប្រពន្ធកូនឧត្តមភរិយាផ្សេងផ្សេងនោះលោកពុកអ្នកម្ដាយក៏រឹតតែមានតម្លៃចំពោះបងប្អូនដែរតែបើសុខភាពយើងមិនល្អនោះយើងបាត់បង់ចំណូលហើយមែនទេបងប្អូនបាទគឺច្បាស់ជាបាត់បង់ចំណូលហើយសុខភាពមិនស្រួលបាទសុខភាពដែលកង្វល់ដោយខ្ញុំបាទសិតតអ្នកមានជំងឺពេលដែលយើងបានជាហើយយើងចង់ចែករំលែកថាអានឹងវាជាមែនវាមិនបោកប្រាស់ទេបាទវាពិតណាស់បងប្អូនពិតណាស់ហើយរហូតដល់បងប្អូនជាច្រើនដែលគាត់ប្រើបាទគឺគាត់ទទួលបានភាពជាសះស្បើយចំពោះបាទស្គ្រីមនឹងមែនបាទរុក្ខអសត់ទេពនឹងមែនបាទប៉ុន្តែបងប្អូននិយាយរឿងមួយបងប្អូនគេថាកើតមកមានមាកើតគ្នាជាទុក្ខមនុស្សយើងលើលោកនេះចុងកាលយើងជឿរឿងអ្វីមួយហ្នឹងយើងថាទិញយើងទិញថាយើងធ្វើយើងជឿគេហើយព្រោះពីមានវីដេអូជាច្រើនដែលគេបង្ហាញថាអានឹងវាជាមែនប៉ុន្តែអ្នកចិត្តខាងរបស់បងប្អូនក៏បងប្អូនត្រូវប្រញាប់ដែរបាទដោយសារអញ្ចឹងចុងកាលយើងគិតថាល្អហើយអ្នកចិត្តខាងថាអានឹងវាមិនល្អទេវាបោកប្រាស់បងប្អូនហ្នឹងយើងក៏ថាមិនមែនទេខ្ញុំឃើញវីដេអូគេសម្ភាសច្រើនណាស់អានឹងការរៀបចំរបស់ក្រុមហ៊ុនទេកុំតែជឿអីណាណាអោះមែនទេតាំងពីអ្នកចិត្តខាងខ្ញុំក៏ជឿអីចេះមួយទៅពីរថាអានឹងវាត្រូវដៃរោគទេបាទបងប្អូនត្រូវយល់បងប្អូនណាបងប្អូនត្រូវចេះទប់ស្កាត់បើបងប្អូនសម្រេចចិត្តឲ្យជ្រើសរើសអ្វីមួយហើយបងប្អូនត្រូវតែចិត្តធ្ងន់បន្តិចពីព្រោះអ្នកចិត្តខាងក៏ដោយអ្នកចិត្តខាងខ្ញុំក៏ដោយក៏ដោយសម្បីតបងប្អូនខ្ញុំផ្ទាល់ក៏ដោយក៏ពួកគាត់មិនងាយគ្រប់គ្រងយើងដែរណាមនុស្សយើងណាគឺឧបសគ្គនឹងវាច្រើនណាប៉ុន្តែអាការពិចារណាឲ្យយល់ឃើញសេចក្តីត្រូវនឹងថានឹងវាពិតឬមិនពិតនឹងគឺពិបាកណាណាបងប្អូនមែនទេមនុស្សយើងដូចអ្នកដឹកនាំជាច្រើននៅលោកងាយសម្បីតខ្ញុំបាទវ៉យវិញថៃក៏ជាប្រធានផ្នែកគ្រប់គ្រងបុគ្គលិកនៅសន្តាគារដែរការដឹកនាំមនុស្សនឹងពិបាកណាស់បងប្អូនតម្រាំយើងដឹកនាំមនុស្សមិនឈឺនៅពិបាកចុះតម្រាំដឹកនាំមនុស្សឈឺទៀតមិនងាយជឿយើងទេហើយបើយើងដាក់ចិត្តថាយើងប្រើហើយមានអ្នកនេះនឹងថាអញ្ចេះមានអ្នកនេះនឹងថាអញ្ចោះប៉ុន្តែបងប្អូនត្រូវយល់ណាបេះដូងបងប្អូនទឹកចិត្តបងប្អូនលុយបងប្អូនបងប្រើទៅមិនខុសទេឯចំណាយបងប្អូនដែលប្រើនេះបើបងប្អូនប្រើ2នៅតែមិនផ្លៃនៅតែមិនធូរស្បើយបងប្អូនប្រើ3ហើយនៅតែមិនជាអីសោះមកឲ្យតែបងប្អូនត្រឹមទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់លើសឈាមអីផ្សេងៗហ្នឹងបងប្អូនមិនជាបងប្អូនយកលុយវិញចុះបាទយកលុយវិញចុះបាទហើយពួកយើងក៏ទៀមទាបងប្អូនដែរបងប្អូនត្រូវតែតមគ្រប់សាច់ទាំងអស់គ្រឿងសមុទ្រលើកលែងតែសាច់ត្រីហើយបងប្អូនមួយចំនួនទៀតនិយាយថាអេសាច់គោសាច់មាន់សាច់ទាហើយសាច់ទាំងអស់ហ្នឹងមិនឲ្យញ៉ាំទាំងអស់ឲ្យញ៉ាំតែសាច់ត្រីវាស្ទើរតែអស់ហើយហើយមិនមានរសជាតិបងប្អូនហើយបើបងប្អូនយកត្រីផ្ទក់មួយតាអាំងវាទាំងមិនឆ្ងាញ់ព
ាកកដាលអាំងទៅហើយពាកកដាលទៀតសឡប្រហើអីទៅជៀនពងទាជាមួយស្អំមួយទៅវាជាវាឆ្កាញ់តែតើបើសិនតែយើងអាំងឲ្យក្រៀមព្រៀមនឹងវាពិបាកលេបវាគ្មានកម្លាំងទេបងប្អូនណាអញ្ចឹងត្រូវតែតមហើយមួយពីរមុខទៀតហ្នឹងគឺទំពាំងហើយនឹងត្រប់បងប្អូនកុំញ៉ាំបងប្អូនណាបើបងប្អូនប្រើហើយញ៉ាំទំពាំងហើយធ្វើនឹងត្រប់ហើយមិនតមសាច់ហើយនឹងគ្រឿងសមុទ្រហើយសូរ៉ាមួយទៀតបងប្អូនជក់បរិយមួយទៀតបងប្អូនណាកុំឲ្យជីសិនជីហើយអូខេមើលតែជីហើយពិសាវិញចុះមិនខកបំណងទេបងប្អូនណាសូមអរគុណច្រើនចំពោះការគ្រប់គ្រងនិងការជឿជាក់ហើយសូមអរគុណចំពោះលោកតាលោកយាយបងប្អូនទាំងអស់ដែលគាត់បានគ្រប់គ្រងហើយរាប់រយអ្នកដែលបានជាសះស្បើយហើយក៏សូមអញ្ជើញបងប្អូននិងជំរំជាទាំងអស់ដែលមិនទាន់បានប្រើបងប្អូនណាអញ្ជើញមកបងប្អូនមិនខកបំណងទេមួយខ្លោនឹងតែ65ដុល្លារទេបងប្អូនណា65ដុល្លារបើលក់តម្លៃលើនឹងបងប្អូនកុំជឿបងប្អូនណា65ដុល្លារជាតម្លៃក្រុមហ៊ុនបងប្អូនអញ្ចឹងសូមអរគុណច្រើននិងសូមជម្រាបលា